តកតងតនឹងកម្ពស់ទឹកនៅទន្លេមេគង្គក្រុងក្រចេះនៅថ្ងៃទី15មានកម្ពស់ 12.88 សង់ទីម៉ែត្រនេះបើតាមការដឹងពីប្រធានមន្ទីរអូតូនីយមខេត្តក្រចេះក្រោយពីមានភ្លៀងធ្លាក់យ៉ាងខ្ជោខ្ជាំទាំងថ្ងៃទាំងយប់ស្ទើរតែរៀងរាល់ថ្ងៃអាកាសធាតុមានការប្រែប្រួលនិងផ្ទៃមេឃមានសភាពអាប់អួរខ្មៅងងឹតដោយឥតឈប់ឈរយ៉ាងដូច្នេះចំណែកឯទឹកទន្លេមេគង្គនៅក្នុងខេត្តក៏ចេះវិញនោះក៏មានសន្ទុះហក់ឡើងមួយកម្រិតផងនោះដែរហើយកម្ពស់ទឹកទន្លេមេគង្គនៅក្នុងក្រុងក៏ចេះនៅព្រឹកថ្ងៃទី14ខែមិថុនា2017នេះបានហក់ឡើងក្នុងកម្រិតកម្ពស់ 12.88 សង់ទីម៉ែត្រចំណែកឯលោករ៉ាត់ម៉ូនីដាប្រធានមន្ត្រីខុនធានទឹកនិងអូតូនិយមខេត្តក៏ចេះបានប្រាប់ឲ្យបានដឹងកាលពីព្រឹកមិញនេះថាកម្ពស់ទឹកទន្លេមេគង្គនៅក្នុងខេត្តក៏ចេះក្នុងឆ្នាំ2017នេះមានកម្ពស់ខ្ពស់ជាងកាលពីឆ្នាំ2016នេះបើតាមការព្យាករណ៍របស់ក្រសួងខុនធានទឹកនិងអូតូនិយមបានប្រាប់ឲ្យបានដឹងក៏ប៉ុន្តែបើទោះបីជាកម្ពស់ទឹកនៅក្នុងឆ្នាំ2017មានសន្ទុះហក់ឡើងខ្ពស់ជាងកាលពីកន្លងឆ្នាំ2016យ៉ាងណាក៏ដោយក៏ពុំត្រង់ដល់កម្រិតប្រកាសអាសន្នជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គនៅក្នុងខេត្តក្រចេះនោះដែរនេះបើតាមការលើកឡើងរបស់លោករ៉ាត់ម៉ូនីដាប្រធានមន្ត្រីខុនធានទឹកនិងអូតូនិយមខេត្តក្រចេះឲ្យបានដឹងនៅព្រឹកថ្ងៃទី14មិថុនាឆ្នាំ2017នេះលោករ៉ាត់ម៉ូនីដាបានបន្តទៀតថាបើទោះជាការព្យាកររបស់ក្រសួងឬក៏មន្ទីរធនធានទឹកថាកម្ពស់ទឹកទន្លេមេគង្គមិនអាចឡើងដល់កម្រិតប្រកាសអាសន្នយ៉ាងណាក៏ដោយក្តីក៏មន្ទីរធនធានទឹកនិងអូតូនិយមព្រមទាំងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទាំងអស់នៅក្នុងខេត្តក៏ចេះបានត្រៀមលក្ខណៈរួចជាស្រេចដើម្បីធ្វើការជំនឿបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយដងទន្លេមេគង្គក្នុងខេត្តក្រចេះទៅកាន់ទីទួលដែលមានសុវត្ថិភាពរួចរាល់ជាមុនអស់បាត់ទៅហើយពីព្រោះគ្រោះមហន្តរាយនៃធម្មជាតិយើងមិនអាចធ្វើការព្យាករណ៍ឬក៏ទស្សន៍ទាយឲ្យបានត្រូវ 100% ដូចជាការគិតនោះឡើយ